មិនមែនជាអភិនិហាតែវាជាការពិតហើយបើចេញមកស្ដែងស្ដែងអញ្ចឹងអ្នកណាមិនសប្បាយចិត្តព្រោះអូនស្រីគាត់ថាគាត់ធុញថប់តាំងពីគាត់ដឹងក្តីមកជាង10ឆ្នាំគឺគាត់ធុញថប់នឹងវាខ្លាំងមែនតែនស្នាមខ្មៅនេះអ្នកនរនេះស្រុកភូមិខ្លះគេហៅថាភ្នកស្រុកភូមិខ្លះគេហៅថាដៅហើយអូនស្រីគាត់ស្អប់វាយូរណាស់មកហើយគាត់សុំប៉ាម៉ាក់គាត់ព្យាបាលចេញប៉ុន្តែពូមីងគាត់អត់ដឹងរកកន្លែងព្យាបាលនៅណារហូតដល់គាត់បានឃើញវីដេអូផ្ទុះមកក៏គាត់សប្បាយចិត្តមែនតែនគាត់ថាគាត់អាចរកកន្លែងឲ្យកូនគាត់បានព្យាបាលហើយ នេះបន្ទាប់ពីយើងធ្វើហើយព្រាមព្រាមវាមានសភាពបែបនេះអ្នកនរហើយនេះនឹងឆ្លល់ថាក្រឡុកសាច់អញ្ចឹងរយៈពេលប្រហែលបានវាស្អាតមកវិញនេះបើសាច់ដូចអូនស្អីត្រឹមតែ2សប្តាហ៍គឺវាដុះមកវិញពេញហើយវាបាច់បារម្ភវាស្បែកហ្នឹងវានឹងដុះចិត្តមកវិញគ្រាន់តែថាវាអាចនឹងសល់ស្នាមតិចតួចហើយស្នាមហ្នឹងនៅពេលដែលយើងលាបតាមស្នាមទៅបើក្មេងអាចត្រឹមតែ1ខែទៅ3ខែឬក៏6ខែបើចាស់អាច6ខែទៅ1ឆ្នាំអញ្ចឹងគឺវាបាត់ដូចសាច់យើងហ្នឹងវាព្យាយាមលាបថ្នាំតែតែខ្លះក៏អត់លាបថ្នាំគឺវាអាចនឹងស្នាមយូរឥឡូវសម្រាប់ប៉ិតមួយឈឺអត់មុនទៅវិញថាអត់គេកាត់ឈឺអត់ឈឺទីធម្មតាណាមុខទឹកមុខភ័យណាឥឡូវសុំហាក់ការវិញមិនដែរបងពេញចិត្តប៉ុណ្ណឹងមានចិត្តណាបាត់នំមែនតើណាខ្ញុំអត់មានលេងស៊ីអីណាខ្ញុំនេះឥឡូវស្អាតបាត់ហើយខ្ញុំស្រស់មកពីអរគុណបងអរគុណអូន ហើយនេះជាលទ្ធផលពិតៗរបស់ភ្ញៀវផ្សេងទៀតដែលខ្ញុំយកមកដាក់ជា feedback។